ហើយនៅបែសួនសាហ្វារីអាចជិះឃើញឆ្នេរខ្សាច់នេះដូចយីប្រៀបដូចជាឆ្នេរមួយដែលស្ថិតនៅសមុទ្រកំពង់សោមយើងឆ្នេរខ្សាច់ដ៏ធំតែយើងគិតដល់មកផុតវាប្រហែលជាចំណាយពេលប្រហែលជា10នាទីដល់20នាទីដែរប្រហែលជាទុំជាមួយគីឡូនៃខ្សាច់ហ្នឹង
ហើយបដ ாய் តតឹងឆ្នេរហ្នឹងគឺវែងថាជា100ម៉ែត្រដែរពីច្រាំងមាត់អើយផ្លោកពីលើមកមកដល់មាត់ទឹកហើយបងប្អូនមានស្គាល់ហើយដើមអីគេមានដើមដើមស្នោមួយថ្ងៃដើមស្នោThank you.
ហើយកំភ្លើងការពារអាកាស